សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនណាខ្លះដែលចូលចិត្តញ៉ាំអាហារបែបបើកម្លាំងខ្លះថ្ងៃនេះនាំបងប្អូនទាំងអស់គ្នាមកចម្អិនស៊ុបសិតចិនមួយមុខដែលមានគ្រឿងផ្សំជាច្រើនមុខបងប្អូនហើយបងប្អូនចម្អិនទៅមានរសជាតិឆ្ងាញ់ហើយញ៉ាំទៅជួយដល់សុខភាពបងប្អូនមែនទែនអញ្ចឹងកុំឲ្យបងប្អូនរង់ចាំយូរទៅទស្សនាការចម្អិនរបស់ខ្ញុំទាំងអស់គ្នាចំពោះគ្រឿងផ្សំខ្ញុំថ្ងៃនេះមានដូចជាក្រូចផ្សិតចិនផ្សិតក្អូបខ្ញីខ្ទឹមខ្យល់ការ៉ុតហើយនិងវ៉ាន់ស៊ុយបងប្អូនចំពោះសាច់វិញបងប្អូនអាចប្រើមាន់ឬក៏ឆ្អឹងជ្រូកឬក៏ជើងជ្រូកក៏មានរសជាតិឆ្ងាញ់ដូចគ្នាផងដែរគ្រាន់តែរសជាតិរាងអាចខុសគ្នាតិចតួចអញ្ចឹងបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមកាប់ក្រូចរបស់យើងខ្ញុំកាប់ជា4ចំណែកបងប្អូនក្រូច1អញ្ចឹងហើយនៅពេលដែលកាប់ក្រូចហើយខ្ញុំយកទៅរំលីងក្រូចនឹងឲ្យស្ងួតទឹកនិងឆ្អិនបានល្អបន្តិចសិនទើបខ្ញុំយកទៅធ្វើស៊ុបរបស់យើងបន្តទៀតឥឡូវនេះខ្ញុំចាប់ផ្ដើមរំលីងក្រូចរបស់យើងដំបូងខ្ញុំប្រើប្រេងឆាឲ្យរាងក្តៅបន្តិចសិនមកហើយបន្ទាប់មកទៀតខ្ញុំបន្ថែមជាមួយនឹងក្រូចនៅពេលដែលដាក់ក្រូចហើយយើងកូរត្រឡប់ចុះឡើងអញ្ចឹងមកបងប្អូនពេលដែលក្រូចរបស់យើងស្ងួតទឹកបានល្អបន្តិចហើយខ្ញុំបន្ថែមជាមួយនឹងស្រាចិនបន្តិចការបន្ថែមស្រាចិននេះធ្វើឲ្យមានក្លិនឈ្ងុយនៅក្នុងមុខម្ហូបយើងហើយនឹងកាត់ក្លិនឆ្អាបរបស់សាច់ផងដែរបើសិនជាបងប្អូនអត់មានស្រាចិនទេបងប្អូនមិនចាំបាច់ប្រើក៏បានដែរបងប្អូនគ្រាន់តែរំលីងឲ្យស្ងួតទឹកទៅបានហើយបើសិនជាបងប្អូនអត់ចង់រំលីងដូចខ្ញុំអញ្ចឹងបងប្អូនគ្រាន់តែយកទៅស្រុះនៅក្នុងទឹកក្តៅក៏បានដែរខ្ញុំចាប់ផ្ដើមរៀបក្នុងឆ្នាំងបែបនេះបងប្អូនរួចហើយយើងដាក់ផ្សិតចិនរបស់យើងចូលមកបន្ទាប់ទៀតយើងបន្ថែមជាមួយនឹងម្សៅស៊ុបទឹកស៊ីអ៊ីវរេងខ្យងស្ករក្រាមរួចឲ្យបន្ថែមប៊ីចេងបន្តិចទៀតបើសិនជាបងប្អូនអត់ស្ករក្រាមទេបងប្អូនក៏អាចប្រើស្ករសជំនួសបានផងដែរខ្ញុំបន្ថែមដើមខ្ទឹមមួយដុំហើយនឹងជីវ៉ាន់ស៊ុយមួយដុំទៀតរួចឲ្យយើងបន្ថែមទឹកមកបងប្អូនដាក់ឲ្យលិចសាច់បន្តិចមកបងប្អូនរួចឲ្យយើងយកទៅរងាស់ចោលរហូតដល់សាច់របស់យើងហើយនឹងផ្សិតរបស់យើងនឹងផុយចូលគ្នាបានល្អខ្ញុំចាប់ផ្ដើមស្រង់វ៉ាន់ស៊ុយហើយនឹងគល់ខ្ទឹមនឹងចេញឲ្យបងប្អូនយើងស្រង់ចេញអញ្ចឹងមកបន្តទៀតបងប្អូនអាចភ្លក់មើលរសជាតិទៅតាមចំណង់ចំណូលចិត្តបានបើសិនជាបងប្អូនចូលចិត្តរសជាតិបែបណាបងប្អូនអាចបន្ថែមបន្ថយទៅតាមនឹងបានប៉ុន្តែចំពោះស៊ុបបែបនេះរសជាតិរបស់ស៊ុបគឺស្រាលហើយមិនផ្អែមខ្លាំងទេបងប្អូនរសជាតិគឺឡមឡមហើយមានរសជាតិឆ្ងាញ់ពីទឹកស៊ុបរបស់យើងនឹងហើយក្លិនឈ្ងុយពីមើមថ្នាំចិននឹងឃើញថាឆ្ងាញ់មែនទែនបងប្អូនឃើញថាស៊ុបរបស់យើងក៏ឆ្អិនរួចរាល់ហើយផងដែរអញ្ចឹងហើយខ្ញុំបន្ថែមជាមួយនឹងស្លឹកខ្ទឹមរោយពីលើបែបហ្នឹងមកដើម្បីឲ្យមានក្លិនកាន់តែឈ្ងុយថែមទៀតបន្ទាប់ពីស៊ុបរបស់យើងឆ្អិនហើយយើងចាប់ផ្ដើមដួសដាក់ចានអញ្ចឹងមកបងប្អូនហើយនៅពេលដែលដួសដាក់ចានបែបនេះគឺថាក្លិនឈ្ងុយមែនទែនពីវ៉ាន់ស៊ុយពីស្លឹកខ្ទឹមពីមើមថ្នាំចិនរបស់យើងហើយចង់បញ្ជាក់ប្រាប់បងប្អូនដែរមើមថ្នាំចិនរបស់យើងនេះមិនមែនជាមើមថ្នាំចិនដែលយើងទិញនៅតាមទីផ្សារធម្មតាទេបងប្អូនរៀងពិបាករកទិញបន្តិចដែរបងប្អូនអញ្ចឹងហើយមានរសជាតិប្លែកខុសពីមើមថ្នាំចិនរបស់យើងដែលមាននៅក្នុងទីផ្សារធម្មតាហើយរសជាតិក៏ឆ្ងាញ់ខុសគ្នាបន្តិចដែរបងប្អូនបងប្អូនឃើញថាស៊ុបក្រូចរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយហើយកំណងមែនទែនគ្រាន់តែឃើញពណ៌ឃើញទឹកស៊ុបហ្នឹងគឺថាដឹងតែឆ្ងាញ់តែម្ដងចំពោះស៊ុបមួយមុខនេះបងប្អូនអាចញ៉ាំបានហើយវាជួយសុខភាពបងប្អូនមែនទែននៅពេលដែលបងប្អូនធ្វើការអស់កម្លាំងចង់ទៅកម្លាំងអីចឹងបងប្អូនក៏អាចចម្អិនស៊ុបមួយមុខនេះញ៉ាំបានផងដែរហើយចំពោះរសជាតិវិញមានរសជាតិឆ្ងាញ់ស្រាលសតុនញ៉ាំហើយគឺថាមានកម្លាំងតែម្ដងអញ្ចឹងហើយបើសិនជាបងប្អូនចូលចិត្តហើយបងប្អូនចង់សាកល្បងកុំភ្លេចចម្អិនញ៉ាំបើសិនជាមានរសជាតិបែបណាក៏អាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានផងដែរ